បប្អូនតាមរបាយការណ៍របស់ក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍ដែលស្ថាប័នគ្រប់គ្រងទៅលើអង្គភាពផ្គត់ផ្គង់ទឹកស្អាតនៅក្នុងប្រទេសបានឲ្យដឹងថាការផ្គត់ផ្គង់ទឹកស្អាតបានកើនឡើង11.8%ហើយយើងខ្ញុំក៏ទទួលស្គាល់អំពីការកើនឡើងនេះផងដែរតើប្បីជាយ៉ាងណាក៏ដែរពលរដ្ឋមួយចំនួន រួមទាំងពលរដ្ឋនៅក្នុងរាជធានីភ្នំពេញផងគឺហាក់ស្ថិតនៅក្នុងស្ថានភាពដណ្ដើមគ្នាប្រប្រាស់ទឹកនៅឡើយ ប្រភពលដាលបានឲ្យដឹងថាតាមរយៈគោលនយោបាយរបស់រដ្ឋរដ្ឋាភិបាលកម្ពុជាក្រសួងនៅតែតបតួនាទីបានការគ្រប់គ្រងនិងការបង្កលក្ខណៈ២រដ្ឋរដ្ឋាភិបាលដោយបានខិតខំជំរុញការផ្ដាល់ទុនវិនិយោគជាច្រើនរយលានដុល្លារសម្រាប់ការសាងសង់ប្រព័ន្ធផ្គត់ផ្គង់ទឹកស្អាតបន្តែមនៅតាមបណ្ដាទីរួមខេត្តនិងទីប្រជុំជនផ្សេងៗនៅក្នុងទូទាំងប្រទេស តាមរយះហេរញ្ញបទានពីដៃគូអភិវឌ្ឍពីថវិការជាតិក្នុងការចូលរួមចំណែកពីផ្នែកឯកជនធ្វើឲ្យវិស័យទឹកស្អាតមានការអភិវឌ្ឍយ៉ាងធំធេងចាប់តាំងពីគ្មានអ្វីសោះរហូតដល់ពេលនេះមានការផ្គត់ផ្គង់មួយដល់ចំនួនរយលានដុល្លារក្នុងក្នុងក្របដំដប់នៅគ្រប់ទីប្រជាជនចិត្តងាយរួមទាំងដំរនជនបទមួយចំនួនថែមទៀតផង អាយតាមរបាយការណ៍ការប្រកួតប្រជែងទឹកស្អាតនៅក្នុងប្រទេសបានកើនឡើងគួរឲកត់សម្គាល់ដែលកត់ត្រឹមឆ្នាំ2021ចំនួនគ្រួសារដែលបានទទួលទឹកស្អាតប្រើប្រាស់មានប្រមាណជាជាង1,918,659គ្រួសារគឺកើនឡើង11.8%ប្រៀបធៀបទៅនឹងឆ្នាំ2020ដែលមានប្រមាណតែ 976621គ្រោះសាតែប៉ុណ្ណោះជាមួយនឹងបរិមាណគុតគងទឹកស្អាតមានចំនួនរហូតដល់ទៅ383លាន144243ម៉ែត្រគូបគឺមានការកើនឡើងចំនួន5លាន78303ម៉ែត្រគូបបើប្រៀបធៀបទៅនឹងឆ្នាំ2020 នេះបានបង្ហាញថាការវិនិយោគការខិតខំរបស់មន្ត្រីជំនាញលើបញ្ហាតពួចគឺមានសភាពល្អប្រសើរនិងពិតជាការឡើងពីមួយថ្ងៃទៅមួយថ្ងៃហើយទតិភាពបែបនេះយើងនៅតែបន្តឃើញនៅក្នុងរាជធានីខណៈពេលដែលរាជធានីបានពង្រីកជាបន្តបន្ទាប់ដែលមកដល់ពេលនេះមានទំហំ7500គីឡូម៉ែត្រការ៉េទៅហើយហើយសំណងគឺកំពុងតែកើនឡើងស្រឹងតែគ្រប់ទីកន្លែង ដោយនេះបរិមាណទឹកដែលផលិតក្រោមការវិនិច្ឆ័យដោយឯកជនក្តីដោយរដ្ឋក្តីដោយអនុធានពីរម្ចាស់ជំនួយក្តីដោយអនុធានឥតសំណងក្តីគឺនៅតែមិនទាន់មានការគ្រប់គ្រាន់សម្រាប់បម្រើសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋនៅឡើយទោះបីជាយ៉ាងណានៅតំបន់ជេជរិកធានីមានប្រជាជនខ្លះបានរູ້រទាំថាពួកគាត់មានតែកងតទឹកពីររដ្ឋកောទឹកតែប៉ុណ្ណោះក៏បន្តទៅខ្លះសឹងតែពេញមួយថ្ងៃរកទឹកប្រាស់ប្រាស់មិនបាន កន្លែងខ្លះទៀតមានក៏ប៉ុន្តែគ្រុបផ្ទះគឺមានសភាពដណ្ដ ाम គ្នាប្រាដោយម្នាក់ៗមានម៉ូទ័របូមទឹកបន្ទៃមដើម្បីតទួបានទឹកយកទៅប្រើប្រាស់កន្លែងខ្លះត្រូវងើបត្រង់ទឹកដែលនេះគប3ក្រសួងគិតគូសិក្សានឹងជំរុញតេទៀងអ្នកវិនិយោគឬក៏បង្កើនទុនដើម្បីរៀបចំកសាងនិងដំឡើងសមត្ថភាពការផលិតផ្គត់ផ្គង់ទឹកស្អាតនេះបន្ទៃមទៀតបើមិនដូច្នោះទេគឺអាចពិបាក អត់មានទឹកអត់មានភ្លើងគឺជាការពិបាកនៅក្នុងសម័យនេះសរុបមកវិញយើងសង្ឃឹមថាក្រសួងនិងស្ថាប័នពាក់ព័ន្ធនឹងយកចិត្តទុកដាក់ពង្រឹងសមត្ថភាពផលិទ្ធផ្គត់ផ្គង់ទឹកស្អាតបន្តថែមទៀតបើមិនដូច្នោះទេវិស័យទឹកស្អាតនៅក្នុងប្រទេសកម្ពុជានឹងអាចបន្តជួបបញ្ហារវាងការផ្គត់ផ្គង់និងការផលិទ្ធ